នាយករដ្ឋមន្ត្រីថៃផែថងថានធ្វើទស្សនកិច្ចដល់ខេត្តឧប៊ុនរដ្ឋឆាធានីហើយដើម្បីបង្ហាញពីការសាមគ្គីភាពរវាងរដ្ឋាភិបាលនិងកម្លាំងយោធា។ នាយករដ្ឋមន្ត្រីថៃផែថងថានស៊ីណាវ៉ាត្រាបានធ្វើទស្សនកិច្ចទៅដល់ខេត្តឧប៊ុនរដ្ឋឆាធានីហើយកាលពីរសៀលថ្ងៃទី20ខែមិថុនាឆ្នាំ2025សម្ដៅពិនិត្យមើលមូលដ្ឋានកងទ័ពដោយមានការទទួលពីឧត្តមសេនីយ៍ប៊ុនស៊ីនផាតខ្លាងមេបញ្ជាការកងទ័ពតំបន់ភូមិភាគ2នៅឯមូលដ្ឋានទ័ពអាកាសវិញ21ជួបស្វាគមន៍គ្នាហើយនាយករដ្ឋមន្ត្រីនិងមេបញ្ជាការកងទ័ពតំបន់ភូមិភាគ2បានបន្តដំណើរទៅកាន់មូលដ្ឋានទ័ពជាបន្តទៀតស្ថិតក្នុងស្រុកណាំយឿនដែលដំណើរទស្សនកិច្ចនេះធ្វើឡើងក្នុងគោលបំណងបង្ហាញអំពីសាមគ្គីភាពរវាងរដ្ឋាភិបាលនិងយោធាបន្ទាប់ពីកើតរឿងចម្រូងចម្រាសបែកធ្លាយសារសម្លេងសន្ទនារវាងនាយករដ្ឋមន្ត្រីថៃរូបនេះជាមួយនឹងអតីតនាយករដ្ឋមន្ត្រីកម្ពុជាសម្ដេចតេជោហ៊ុនសែន។ អូនគឺជាបុគ្គលលេខ2បើយើងមើលមកក្នុងនេះវាគ្រាន់តែសាមញ្ញទេចាយើងសាមញ្ញវាលំបាកនៅក្នុងការសម្រេចចិត្តអវិជ្ជមានយើង។ សម្រាប់បងប្អូនដែលមិនទាន់ស្គាល់ខ្លួនឯងច្បាស់រកស៊ីមានបញ្ហានឹងការធ្វើការជាមួយអ្នកដទៃមិនចុះសម្រុងគ្នានិងចង់អភិវឌ្ឍសេដ្ឋកិច្ចរបស់ខ្លួនអាចធ្វើការគុនគូជាមួយនឹងលោកជំទាវផ្ទាល់តាមក្បួន Napoleon Hill លោកអ្នកនឹងទទួលបានដឹងអំពីការតម្រង់ផ្លូវជីវិតប្រាប់ពីអត្តចរិតនិងកែប្រែឧបនិស្ស័យរបស់អ្នករោគជំងឺដែលត្រូវប្រយ័ត្ននិងជំងឺដំណពូជធាតុដែលខ្វះពណ៌ដែលត្រូវប្រើលើករិស័យមុខរបរដែលស័ក្តិសមនិងធាតុកំណើតរបស់លោកអ្នក។ SV ហុងស៊ុយនាំជីវិតទៅរកភាពថ្កុំថ្កើងទំនាក់ទំនងមកឥឡូវនេះដើម្បីស្គាល់ខ្លួនឯងតាមរយៈហុងស៊ុយគេចផុតពីភាពបរាជ័យនៅក្នុងជីវិត។